ូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្ដេចនៃលើពិភពលោកទាំងមូលបានប្រទានអាហារមកផែនដីសម្រាប់ទុំគុំទុំគុំសំណងគុំព្រះអង្គក្នុងនាមព្រះយេស៊ូវជាបត្រាព្រះអង្គអាមែន